រឿងនេះនិយាយ10,000យប់10,000ថ្ងៃក៏អត់អស់ដែរពេលព្រោះជារឿងស្មុគស្មាញណាស់តែទោះបីយ៉ាងណាក៏ដោយពាក្យថាស្ដាំហើយនឹងឆ្វេងគឺអញ្ចឹងដូចខ្ញុំមកដល់អាមេរិកភ្លាមគឺខ្ញុំឆ្វេងណាដល់ឥឡូវហ្នឹងខ្ញុំកណ្ដាលស្ដាំណាមិនមែនស្ដាំទាំងអស់ទេខ្ញុំកណ្ដាលស្ដាំពីដើមខ្ញុំឆ្វេងខ្ញុំជឿថាស្អីស្អីរត់ទៅជួយស្អីស្អីរត់ទៅជួយបាទបន្តមកទៀតអ្នកដែលរស់នៅក្នុងនយោបាយស្ដាំគេមានសតិប្បដ្ឋានទទួលខុសត្រូវណាណាគេមានសតិប្បដ្ឋានទទួលខុសត្រូវលើជីវិតរបស់គេចំណែកអ្នកដែលជឿទៅលើទំនោរចិត្តនយោបាយឆ្វេងគេអត់ចាំបាច់ទទួលខុសត្រូវទេគឺគេឲ្យស្ថាប័នរដ្ឋាភិបាលឬសហគមន៍អន្តរជាតិមកទទួលខុសត្រូវចំពោះជីវិតគេឥឡូវខ្ញុំឲ្យឧទាហរណ៍ខ្មែរដែលប្រឆាំងរបបហ៊ុនសែនភាគច្រើនគឺគិតដោយលោកសំរងស៊ីគឺគិតថាសហគមន៍អន្តរជាតិត្រូវទៅសង្កត់កហ៊ុនសែនដើម្បីឲ្យហ៊ុនសែនបើកសិទ្ធិសេរីភាពក្នុងសង្គមខ្មែរឲ្យអ្នកដែលហៅខ្លួនឯងថាប្រជាធិបតេយ្យអនុវត្តនៅសិទ្ធិសេរីភាពរបស់ខ្លួនសង្គមស៊ីវិលបោះឆ្នោតដោយយុត្តិធម៌ដោយសមរម្យគំនិតរបស់ខ្មែរណាដែលគិតថាសហគមន៍អន្តរជាតិនឹងគួរទៅសកត់កកហ៊ុនសែនដើម្បីឲ្យរៀបចំស្រុកខ្មែរអានោះគេហៅថាគំនិតឆ្វេងអូខេលោកអ្នកស្ដាប់ឲ្យតន់ណាគំនិតឆ្វេងក្នុងចំណោមខ្មែរគឺអ្នកដែលជឿថាអន្តរជាតិត្រូវទៅសកត់កកហ៊ុនសែនឬក៏រំលំហ៊ុនសែនចោលឬក៏ចាប់ហ៊ុនសែនមកកាត់ទោសដើម្បីបើកសង្គមខ្មែរឲ្យពួកគេដែលស្នេហាជាតិដែលប្រជាធិបតេយ្យនឹងមានលទ្ធភាពចូលទៅប្រកួតប្រណាំងដោយសិទ្ធិសេរីភាពយុត្តិធម៌អានឹងគំនិតឆ្វេងដាប់តន់ទេទេគំនិតឆ្វេងណារីឯគំនិតស្ដាំអត់មានទេនៅប្រទេសកម្ពុជាប៉ុន្តែខ្ញុំប្រាប់ពីគំនិតស្ដាំគំនិតស្ដាំគឺជាគំនិតគិតថាតើរបបហ៊ុនសែននេះជារបបទទួលយកបានឬមិនបានបើមិនបានណាជាកាតព្វកិច្ចនៃជីវិតស្រាក់ដៃគ្នាតស៊ូប្រឆាំងរបបហ៊ុនសែនបើហ៊ុនសែនប្រើកភ្លើងត្រូវរកវិធីលុំហ៊ុនសែនតាមកម្លាំងបាយការជួយពីបរទេសគឺជាសម្ព័ន្ធតែអត់ពឹងលើសហគមន៍អន្តរជាតិទាំងស្រុងទេពីព្រោះពួកស្ដាំគេមានជំនឿថាគ្មានអន្តរជាតិណាយក B52 ទៅតម្លាក់លើក្បាលហ៊ុនសែនឲ្យយកអំណាចឲ្យគេទេអញ្ចឹងពួកស្ដាំគេយល់ថាបើគេមិនទទួលយកនៅរបបហ្នឹងគេត្រូវតស៊ូអាហ្នឹងពួកស្ដាំអូខេនៅក្នុងប្រទេសកម្ពុជាគ្មានទេគំនិតស្ដាំដោយខ្ញុំជម្រាបនេះអត់ទាន់ចាប់បដិសន្ធិឡើងទេមានតែគំនិតស្ដាំកុហកខ្លួនឯងម្យ៉ាងធ្វើមិនកើតទេមានណាធ្វើគំនិតស្ដាំអត់មានថាធ្វើមិនកើតទេជីវិតអញកើតមកអញអត់ពេញចិត្តអញត្រូវរកឆ្លៀតឱកាសដើម្បីយករបស់នោះមកដាក់ខ្លួនអញត្រូវតែកាន់កាប់អាវាសនារបស់អញឲ្យបានអត់ឲ្យគេកាន់កាប់ទេទោះដរាបណាអញមានដរាបណាអញមានដង្ហើមដោះអញត្រូវតែខំប្រឹងធ្វើយ៉ាងម៉េចឲ្យបាន
កាន់កាប់វាសនាអញអាហ្នឹងគឺរបបពួកស្ដាំហើយរបបពួកឆ្វេងអូអយុត្តិធម៌ណាស់នៅក្នុងប្រទេសកម្ពុជាគ្មានសំណួរទេកុសលប៉ែនគ្មានសំណួររឿង civil war អីអត់មានសំណួរទេស្ដាំគេអត់មានយកពាក្យកាលណាគេលើកយកពាក្យថា civil war មកនិយាយគឺជាមនុស្សបង្អើយកន្តើយបាក់បៀហៀអាចកទេលធំបឡំដេកក្បាលតពេកបឡំកោអានឹងគំនិតឆ្វេងឯងគាត់ទៅចេញមកដឹងតែឆ្វេងឯង you are left leaning យើងគាត់ណានិយាយប្រាប់អញអត់ចូលចិត្តហ៊ុនសែនទេស្អប់ហ៊ុនសែនដល់ណាហ៊ុនសែនចេះយួនហ៊ុនសែនយ៉ងយួនហ៊ុនសែនណាក្រក់អញ្ចឹងណាអញអត់ចូលចិត្តទេប៉ុន្តែដល់ហើយជិះប្រហោះទៅស៊ីនំគមនៅស្រុកខ្មែរដល់ហើយសំទោសហ៊ុនសែនណាដល់ហើយចូលបោះឆ្នោតមើលហ៊ុនសែនណាហើយដល់ពេលហ៊ុនសែនវាយទៅរត់ចេញមកដូចម៉ែវាវាធ្វើបាក់អញអន្តរជាតិគួរជួយគួរណាហ៊ុនសែនញ៉ាំងយកទៅយកកាន់ណាចឹងតិចទៀតគេបាត់ប្រទេសកម្ពុជាគេឲ្យលោហ៊ុនសែនណាអញ្ចឹងហ៊ុនសែនតិចទៀតចាញ់ហ៊ុនសែនតច្រអអញ្ចឹងហ៊ុនសែនបន្តិចទៀតហ៊ុនសែនអោនណាដល់ពេលហ៊ុនសែនអោនបន្តិចទៅទៀតទៅទៀតស៊ីនំគមសបាយឯកអ៊ុនេះនោះដោះដូរជាមួយហ៊ុនសែនដល់ពេលហ៊ុនសែនអត់ពេញចិត្តហ៊ុនសែនវាយដាក់កញ្ញោមកកញ្ញោរត់ទៅទៀតអ្នកជាតិតៃខ្ញុំអ្នកណាជាតិចាញ់ហ្នឹងហ៊ុនសែនអាក្រក់ណាអន្តរជាតិជួយជួយខ្ញុំផងអាហ្នឹងគំនិតឆ្វេងគំនិតឆ្វេងនៅពេញប្រទេសកម្ពុជាហើយដល់យូរយូរទៅហ៊ុនសែនអត់ខ្លាចហ៊ុនសែនថាអាប្រកាសយើអាប្រកាសហែងតាអញដាក់ចុះបន្តិចហែងមកដូចត្រីចង្វាអញ្ចឹងអញកាលបោះកតក់ជាមួយបាយបុកហ្នឹងហែងមកដុតដូចយកមិញគាត់និយាយណាខ្ញុំបង្ហាញណាហើយខ្ញុំបង្ហាញយប់មិញគាត់និយាយណាគាត់និយាយខ្ញុំថតមកក្រឹបទេខ្ញុំកាន់តែថតមកក្រឹបឲ្យទេដើម្បីឲ្យបងប្អូនចាំតិចនេះនេះតើមកមើលឈោះឈោះសមុទ្រមកព្រឹកណាក៏ដោយតែកាន់មកនៅសមុទ្រនេះអត់ថាគុំសុខឲ្យនេះឡើងទៅនេះនេះចូលទៅនេះសូមសម្បត្តិយើងពកជូនលោកលោកណាបាទខ្ញុំសេចក្ដីគិតថាហើយពីខ្លួនឯងក៏សេចក្ដីទីធានទៅដល់ហើយកាន់សុខតកណាវត្តុហើយយើងមកសំហើយតែលើទៅនេះហើយឡើងមកជាទីសត្វជូនតែគូព្រះឯងក៏ធំជឿទៅតាមមុនតាជឿទៅខាងក្រោយទៅហើយតែថាសុខថាបងប្អូនណាចង់ស្ដាប់ទៅថែមឡាញខ្ញុំស្ដាប់ខ្ញុំថតមកប្រហែលបន្តិចណាប្រហែលជាមួយនាទីជាងបន្តិចដើម្បីឲ្យបងប្អូនយកស្ដាប់ហ៊ុនសែនគាត់និយាយគាត់ថាគណៈបកប្រឆាំងអ្នកនយោបាយខ្លះមកសុំចូលគាត់ដោយលួចលាក់គណៈបកប្រឆាំងខ្លះអ្នកនយោបាយមិនមែនមនុស្សកពេកបុកទេណាមកសុំចូលគាត់ដោយលួចលាក់ហើយពេលចូលគាត់នឹងតែងកាន់មកជាមួយនៅសំណុំCV សុខម៉ែហៅ CV CV ណានៅស្រុកអាមេរិកហៅ resume បើជាភាសាខ្មែរខ្ញុំមិនហៅ CV ហៅ resume ទេខ្ញុំហៅថាក្រដាស់បង្ហាញបុគ្គលិកលក្ខណៈមកសុំសម្ដេចឲ្យជួយដាក់អានេះនៅក្នុងកន្លែងនេះដាក់អានោះនៅក្នុងកន្លែងនោះសម្ដេចនឹងចាឲ្យពីព្រោះគេមកលួចចូលចោះចូលសម្ដេចហ៊ុនសែនដោយលួចលាក់មុខគេជាអ្នកស្នេហាជាតិហ៊ុនសែនវាជាចៅតែក្តិតគេហើយនឹងពងក្តោគេតែជាប់កគូតហ៊ុនសែនគេមកគេមានកដាស្នាមគេដាក់កូនគេដាក់បងគេដាក់ប្អូនគេដាក់មនុស្សចំណិតគេ
ដោយគេស្នើសម្ដេចនាយកឲ្យលោកចាឲ្យហ៊ុនសែនក៏ប្រាប់មិញហ្នឹងបងប្អូនទៅស្ដាប់ខ្លួនឯងទៅណាអានោះមកអំពីអីមកអំពីអាលៀបសក្ការៈបនស័កទូនេតិអស់ហ្នឹងមនុស្សគណិតឆ្វេងគឺពឹងទៅលើការស៊ីសុះពឹងទៅលើការស៊ីសុះពឹងពាក់ណាណាអានោះអញ្ចឹងទៅស្ដាប់ខ្លួនឯងទៅពពោះលោកហ៊ុនសែនក៏អន្តឹមនិយាយយកមិញខ្ញុំក៏ឃើញពងធ្វើការខ្ញុំទាញកាមេរ៉ាថតក្រឹបបានមួយមនុស្សជាងនឹងយកមកចាក់ផ្សាយហើយបើចង់មើលទាំងស្រុងសូមទៅមើលនៅទំព័ររបស់លោកហ៊ុនសែនទៅណាអានឹងឲ្យសិតសុំដាក់ណាសិតតែសុំដាក់មិនមែនមានន័យថាលោកហ៊ុនសែននឹងគាត់ល្អល្អអាចទេប៉ុន្តែវាក៏គ្រប់ដូចគ្នាពីព្រោះអ្វីពីព្រោះមិនដែលទទួលខុសត្រូវលើជោគវាសនាខ្លួនដោយខ្លួនឯងទេអញ្ចឹងណានៅក្នុងប្រទេសកម្ពុជាគណិតស្ដាំនយោបាយស្ដាំអត់មានទាន់ចាប់បដិសន្ធិនៅឡើយទេហើយបើចាប់បដិសន្ធិឧទាហរណ៍ណាឧទាហរណ៍តែខ្ញុំនឹងស្ដាំទៅធ្វើនយោបាយនៅស្រុកខ្មែរងាប់អត់អំបិលប្រឡាក់ទេពីព្រោះពិភពខ្មែរយើងនឹងអត់ចូលចិត្តស្ដាំទេដាប់បានទេងាប់អត់អំបិលប្រឡាក់ទេឥឡូវណានឹងគឺអញ្ចឹងមានពាក្យមួយនៅក្នុងភាសាខ្មែរដឹងអ្នកណាអ្នកសេលោកតាងយឯណាទេគេថាប្រាជ្ញាបុណ្យផងបានដោយប្រណិប័តភាសាអង់គ្លេសគេហៅថាណា benefit based on ass kissing អានឹងភាសាក្រៀមនៅស្រុកអាមេរិកផលប្រយោជន៍តាមការលិតគូតភាសាខ្មែរមានបុរាណប្រដៅប្រាជ្ញាបុណ្យផងបានដោយប្រណិប័តប្រែជាភាសាតាមផ្លូវថ្នល់ជាក្រៀមភាសាថាផលប្រយោជន៍បានដោយសារការលិតព្រះសុទ្ធឬលិតក្តិតអាចលោកធំណាហើយបើនិយាយជាភាសាអង់គ្លេសវិញគេហៅថា benefit ណា based on ass kissingអូខេនេះមិនមែនទៅនឹងមាននៅក្នុងសង្គមខ្មែរឥឡូវនេះទេវាមានតាំងពីដើមមកអាប្រាជ្ញាបុណ្យផងបានដោយប្រណិប័តហ្នឹងអូខេឥឡូវចាក់ចេញពីរឿងអាមេរិកកាំងបន្តិចមកនិយាយរឿងខ្មែរណាឲ្យខ្ញុំញ៉ៃញ៉ៃចឹងអាឡៃសូខ្ញុំនឹងតងែនចឹងណាអ្នកខ្លះគេថាគេស្ដាប់មិនចូលទេពីពួកវាតងែនពេកនិយាយម្ដងចេះនិយាយម្ដងចប់ណាខ្ញុំសុំជំរាបនៅសម័យខ្ញុំនៅកម្មាឋានគឺសម័យដែលខ្ញុំរៀនបឋមសិក្សានៅប្រទេសកម្ពុជាឪពុកមេខ្ញុំសុទ្ធតែជាអ្នករៀនសូត្រចប់ហើយខ្លះក៏ចប់នៅស្រុកបារាំងហើយវិលត្រឡប់មកធ្វើការនៅក្នុងប្រទេសកម្ពុជាវិញបញ្ញវន្តខ្មែរដែលចំនួនច្រើនចាក់ចេញនិស្សិតនិងសិស្សានុសិស្សខ្មែរដែលចំនួនច្រើនបានចាក់ចេញទៅរៀននៅបរទេសគឺចាប់ក្រោយឆ្នាំ1945នៅទីបញ្ចប់នៃសង្គ្រាមលោកទី2 The closing
and the end of the Second World War, majority of the Cambodian students got opportunity to go study abroad, mainly in France. ក្រោយបញ្ចប់សង្គ្រាមលោកទី2សិស្សានុសិស្សនិងនិស្សិតខ្មែរបានឱកាសចេញទៅសិក្សាឯបរទេសជាពិសេសប្រទេសបារាំងឪពុកមីខ្ញុំឪពុកធំខ្ញុំពូតូចពូធំខ្ញុំមីងធំខ្ញុំមីងតូចបានទៅទេបានចេញទៅរៀនយកសញ្ញាបត្រនៅស្រុកខាវហើយក៏ត្រឡប់មកវិញណានៅពេលដែលត្រឡប់មកវិញខ្ញុំមានពូមានអ៊ំខ្លះបញ្ចប់ការសិក្សានៅឯប្រទេសបារាំងមានពូមានអ៊ំខ្លះបញ្ចប់ការសិក្សានៅកាណាដាមានពូមានអ៊ំម្នាក់ពីរនាក់បញ្ចប់ការសិក្សានៅសហរដ្ឋអាមេរិកនិងមានពូមានអ៊ំខ្លះបញ្ចប់ការសិក្សានៅអឺរ៉ុបខាងកើតរួមទាំងសហភាពសូវៀតផងពេលវិលត្រឡប់ទៅវិញនិស្សិតខ្មែរដែលបញ្ចប់ការសិក្សាទទួលជ័យលាភីមហាបរិញ្ញាឬបរិញ្ញាបត្រគឺឧត្តមឧត្តមសម្បើមណាការវិលទៅវិញណាតែងមានធ្នាក់មួយដែលធ្នាក់សង្គមហ្នឹងបើយើងគិតឥឡូវវាស្អុយឲ្យលួយណាតែសម័យខ្ញុំហ្នឹងគេអត់ធំខ្លាំងគេអត់ធំខ្លាំងទេគេចាត់ទុកជារឿងធម្មតាឬជួនកាលគេចាត់ទុកថាជារឿងក្រអូបក្រអែបគឺនៅពេលដែលនិស្សិតយើងបញ្ចប់ការសិក្សានៅបរទេសហើយវិលទៅវិញនិស្សិតយើងណាណានិស្សិតយើងតែងតែត្រូវទទួលការស្វាគមន៍ពីកូនអ្នកមានហើយជាពិសេសពីកូនថៅកែចិនចិននៅស្រុកខ្មែរគេរកស៊ីមានបានដើម្បីទប់ជើងក្រែចំនួនគេគេតែងតែរៀបចំកូនកម្មុំគេឲ្យមកធ្វើជាប្រពន្ធរបស់អ្នកដែលបញ្ចប់ការសិក្សាជាន់ខ្ពស់ខ្មែរពីពោះថ្ងៃក្រោយទៅ employment in Cambodia in that time was in majority state sponsor employment ការងារនៅប្រទេសកម្ពុជាពីដើមវាអត់មាន NGO ទេអត់មានសង្គមស៊ីវិលអត់មានអីទេគឺវិលទៅវិញត្រូវធ្វើការនៅក្នុងរាជការអញ្ចឹងឲ្យតែនិស្សិតណាបញ្ចប់ការសិក្សាហើយវិលទៅវិញតែងត្រូវពួកចិនពួកយួនពួកមន្ត្រីទទួលហើយចង់លើកកូនកម្មុំឲ្យនិស្សិតណាដែលសិក្សាហិរញ្ញវត្ថុ graduate withdegree in finance or in business administration MBA or in economic ណាអ្នកណាចប់ការសិក្សាមានបញ្ញាបត្រហិរញ្ញវត្ថុចាត់ការជំនួញជាន់ខ្ពស់ឬសេដ្ឋកិច្ចមានគេចង់លើកកូនឲ្យសម្បើមអានោះត្រូវហាងឆេងអ្នកណារៀនចប់ណាខាងវិស្វករក៏មានគេចង់លើកកូនឲ្យសម្បើមណាពីព្រោះអានឹងត្រូវហាងឆេងអ្នកណារៀនចប់ខាងវេជ្ជសាស្ត្រជាទុនតពេតក្តីជាវេជ្ជបណ្ឌិតទូទៅក្តីជាវេជ្ជបណ្ឌិតជំនាញក្តីណាគឺត្រឡប់ទៅវិញត្រូវប៉ាន់សម្បើមណាបន្ទាប់មកទៀតអ្នកណាដែលបញ្ចប់ការសិក្សាណា
ដែលការសិក្សានោះដូចជាតកតងនឹងអបាលកិច្ចឬក៏តកតងនឹងការសិក្សាជាន់ខ្ពស់ផ្នែកវិទ្យាការអានឹងអាចរកប្រព័ន្ធបានដែរតែបើអ្នកណាសិក្សាខាងសិលាចារឹកវិជ្ជានរៈវិជ្ជាជាតិបន្ទុវិជ្ជាណាវប្បធម៌ស្រាវជ្រាវវិជ្ជាណាបូរាណវិជ្ជាអ្នកដែលសិក្សារបៀបហ្នឹងទៅវិញគេអត់ឲ្យកូនកមុំទេហើយជោគវាសនាគឺច្រើនទៅដេកនៅតាមវត្តដែលកាលនោះនៅទីក្រុងភ្នំពេញមានវត្តមួយល្បីល្បាញជាងគេសម្រាប់សាសនានៅហៅថាវត្តមហាមន្ត្រីខ្ញុំបានឃើញអ្នកជាប់មហាបញ្ញាបត្រខាងបុរាណវិជ្ជារូបប្រពន្ធអត់បានទេត្រូវនៅស៊ីបាយបាទណាហើយភាកច្រើនពួកនឹងក៏គ្នាទៅរៀនចប់មហាបញ្ញាពីឥណ្ឌាអីត្រឡប់ទៅវិញមានណាមើលមុខទេពីព្រោះគេស្អុយក្លិនការីណាខ្ញុំប្រាប់សម័យខ្ញុំនៅក្មេងៗណាហ្នឹងមួយទៀតបរិញ្ញាពីអឺរ៉ុបខាងកើតណាណាបរិញ្ញាពីអឺរ៉ុបខាងកើតបរិញ្ញាពីបារាំងពីកាណាដាលើកលែងតែបរិញ្ញាពីអាមេរិកទៅវិញងាយរកការងារធ្វើណាស់ពីព្រោះសម្ដេចនរោត្តមសីហនុគាត់ប្រូពួកបារាំងពួកយូរ៉ុបទៀងហើយគាត់អត់ចូលចិត្តអាមេរិកកាំងអញ្ចឹងអ្នកណាដែលមាន degree from United States of America តលតែមានម្ដាយក្មេកឪពុកក្មេកមុំបន្តិចអានឹងចូលធ្វើការបានបើមិនដូច្នោះទេពេលចូលធ្វើការច្រើនពួកឆ្វេងនៅក្នុងប្រទេសកម្ពុជាគេចោទថាកញ្ចះអាកាំងឆ្កែអាកាំងឬក៏ជាកោអាចង់សេអាសម្ដេចនរោត្តមសីហនុរបបរបស់គាត់អត់គ្រប់គ្រងពួកអ្នកមានមហាបញ្ញាឬបញ្ញានៅសហរដ្ឋអាមេរិកទេបន្ទាប់មកទៀត codification system the evaluation of degree not by category of being important ពោលគឺការវិនិច្ឆ័យថាមហាបញ្ញាឬមហាបញ្ញាណាល្អណាមហាបញ្ញាហើយនិងបញ្ញាបត្រពីសហរដ្ឋអាមេរិកវាជាប់លេខ1នៅក្នុងតម្លៃនៃពិភពលោកតែនៅប្រទេសកម្ពុជាគេឲ្យតម្លៃទាបជាងសញ្ញាបត្រកាណាដាខ្ញុំនិយាយការពិតណាគ្រាន់តែរៀនចប់បរិញ្ញាត្រីនៅកាណាដារដ្ឋខ្មែរសម័យសេនុឲ្យតម្លៃជាង Bachelor Degree in United States អត់ឲ្យស្មើទេពីព្រោះសម្ដេចគាត់ចង់ឌឺដងអាមេរិកគាត់អត់ឲ្យពួក Diploma ឬក៏ Degreeឬក៏ high certificate ឬក៏ advanced degree program របស់អាមេរិកហ្នឹងតម្លៃទេអញ្ចឹងនៅក្រសួងអប់រំជាតិក្តីក្នុងមជ្ឈដ្ឋានការងារក្តីគេឲ្យតម្លៃពួកអ្នកមានបរិញ្ញានិងមហាបញ្ញានៅសហរដ្ឋអាមេរិកតម្លៃថោកជាង diploma សប្រាំងតម្លៃថោកជាងកាណាដាហើយលោកអ្នកត្រូវជ្រាបណារវាងកាណាដានិងសហរដ្ឋអាមេរិក degree នៅក្នុងសហរដ្ឋអាមេរិកគេឲ្យតម្លៃខ្ពស់ជាងកាណាដាប៉ុន្តែនៅប្រទេសកម្ពុជា degree នៅកាណាដាតម្លៃខ្ពស់ជាងនៅអាមេរិកណានឹងអញ្ចឹងសង្គមយើងឆ្វេងតាំងពីដើមអូខេថាតងុយចុះណាហើយសង្គមឆ្វេងកើតពីណាមកទស្សនៈសតិអារម្មណ៍នយោបាយឆ្វេងកើតពីណាមក
នយោបាយឆ្វេងគឺកើតពីវប្បធម៌ពលពលណាពលគឺកើតពីវប្បធម៌ពលពលហ្នឹងណាជាភាសាអង់គ្លេសគេហៅថា surf s u r f surf surf នេះគឺជារបបសក្តិភូមិអឺរ៉ុបដែលកើតឡើងពីសម័យបុព្វកាលហើយក៏ជារបបសក្តិភូមិនៅឥណ្ឌានិងចិនជប៉ុនអីតាំងពីសម័យបុព្វកាលអញ្ចឹងបើយើងពិនិត្យរួមពីកំណើតកើតជានៃរបបសក្តិភូមិណាយើងគិតពីរបបសក្តិភូមិនៅក្នុងពិភពលោកនេះសឹងតែអាចនិយាយថាគំនិតដូចគ្នាសក្តិភូមិឥណ្ឌាក៏មិនខុសគ្នាពីសក្តិភូមិចិនក៏មិនខុសគ្នាពីសក្តិភូមិជប៉ុនក៏មិនខុសគ្នាពីសក្តិភូមិក្រិចសក្តិភូមិរ៉ូម៉ាំងនិងសក្តិភូមិអឺរ៉ុបដែរណានៅអឺរ៉ុបគេហៅពលថា surf ហើយសហគមន៍ភូមិឋានរបស់ពួកពលពលលណាគេហៅថា serfdom s u r f d o m ណានៅឯស្រុកចិនគេហៅថាវណ្ណទេសកដែលភាគច្រើនបំផុតក្រោយមកនៅក្នុងបបកាលគឺសាហានសាហានដែលជាសាសភាគច្រើននៃប្រទេសចិនហ្នឹងគឺទៅជាទេសកនៅឥណ្ឌាគេប្រើវណ្ណៈដែលភាសាអង់គ្លេសយកតាមព័រទុយហ្គេហៅថា caste system ណា c a s t caste ពាក្យថាវណ្ណៈនេះគឺជាការបែងចែកជាតិត្រកូលដែលនៅសម័យបុព្វកាលនៃឥណ្ឌាគេយកតាមការរៀបចំនៃលទ្ធិវេទដែលលទ្ធិវេទនៅក្នុងសម័យបុព្វកាលនោះវាធំទូលាយជាងហិណ្ឌូសាសនាសម័យបច្ចុប្បន្នបងប្អូនខ្លះច្រឡំថាវេទតសាសនាគឺជាសាសនាហិណ្ឌូបច្ចុប្បន្នអានឹងការយល់នឹងអត់ខុសទេប៉ុន្តែខ្ញុំចង់ជំរាបហិណ្ឌូសាសនាបច្ចុប្បន្នវាតូចជាងវេទសាសនាសម័យបុព្វកាលឥណ្ឌា The Veda culture of ancient India was wide huge community of believer and practitioners much larger than today's Hinduism អញ្ចឹងកាលណានៅក្នុងការអត្ថាធិប្បាយនៃប្រវត្តិសាស្ត្របើអ្នកប្រាជ្ញនឹងគាត់ចង់ឲ្យយើងដឹងគាត់រៀបរាប់ពីប្រទេសឥណ្ឌាសម័យបុព្វកាលថាសម័យវេទនិយមគាត់មិនហៅប្រទេសឥណ្ឌាសម័យបុព្វកាលហ្នឹងហិណ្ឌូនិយមទេណាពេលព្រោះពាក្យថាហិណ្ឌូនិយមហ្នឹងគឺជាវណ្ណកម្មក្រោយទេណាជាវណ្ណកម្មក្រោយទេណាអញ្ចឹងនៅក្នុងសាសនាវេទហ្នឹងពីមុនវាជាវេទសាសនាប
បន្ទាប់មកវាវិវត្តមកដោយសារពួកវណ្ណៈព្រាហ្មណ៍នឹងកាន់កាប់ទើបគេហៅថាព្រាហ្មណ៍សាសនាដល់ក្រោយមកអង់គ្លេសចូលកាន់កាប់អង់គ្លេសរៀបចំគំនិតសាសនាថ្មីទើបបង្កើតបាននៅអ្វីដែលហៅថា Hindu សាសនាអញ្ចឹងនៅក្នុងភាសាកាលណាគេនិយាយពី Veda culture អានឹងធំទលាយណាអានឹងបុព្វកាលធំទលាយកាលណាគេហៅថា Brahmanism ព្រាហ្មណ៍សាសនាអានឹងបុព្វកាលសម័យកណ្ដាលក្នុង1500ឆ្នាំចុះក្រោមបើ1500ឆ្នាំឡើងលើគេហៅថា Veda culture ណាបាក់គេអត់ហៅ religion ទេគេហៅ Veda culture Veda មកពីពាក្យថា Ved បើ1500ឆ្នាំចុះក្រោមមកដល់គ្រិស្តសករាជ1800គេហៅថា Brahmanism ខ្មែរយើងហៅថាព្រាហ្មណ៍សាសនាមិនមែនព្រហ្មទេណាព្រាហ្មណ៍សាសនាពីព្រោះលទ្ធិទាំងឡាយនេះវាស្ថិតនៅលើការផ្ចិតផ្ចង់រចនារបស់វណ្ណៈព្រាហ្មណ៍ដល់មក1800នៅពេលដែលអង់គ្លេសចូលទើបគេបង្កើតពាក្យមួយថ្មីហៅថា Hindu សាសនាឬ Hindu សាសនាអញ្ចឹងនៅក្នុងការរៀបរាប់ប្រវត្តិសាស្ត្របើសិនជាអ្នកនិយាយនោះគេចង់ឲ្យយើងយល់គេបញ្យល់យើងពីពាក្យខុសគ្នារវាងវេទសាស្ត្រព្រហ្មព្រាហ្មណ៍សាសហើយនឹង Hindu សាសណាហ្នឹងអញ្ចឹងនៅប្រទេសចិនតាមការសិក្សារបស់ខ្ញុំកំណើតនៃអរិយធម៌ចិនវាមិនមែនឯករាជ្យពីឥណ្ឌាទេកំណើតនៃអរិយធម៌ចិនវាបែកមែកធាងពីឥណ្ឌាអញ្ចឹងតាមទស្សនៈនៃការសិក្សារបស់ខ្ញុំអរិយធម៌ចិនកើតក្រោយ Ancient Indus Civilization មានន័យថាអរិយធម៌ឥណ្ឌាបុរាណកើតមុនទើបវាកើតអរិយធម៌ចិនតែអ្នកខ្លះគេយល់ថាអរិយធម៌ចិនវាផ្សេងចំណែកអរិយធម៌ឥណ្ឌាវាផ្សឹងមែនទេវាតែមួយទេអរិយធម៌ហ្នឹងវាកើតនៅដែនឥណ្ឌាបុរាណដែលគេហៅថា Indus Ancient Indus ណាអា Ancient Indus ហ្នឹងវាធំជាងប្រទេសឥណ្ឌាបច្ចុប្បន្នវាគ្របដណ្ដប់តាំងពីស្រីលង្កាណេប៉ាល់បង់ក្លាដេសរហូតទៅដល់ភ្នំហិមាឡ័យធ្លាយឡើងទៅរហូតទៅដល់ប៉ាគីស្ថានអាហ្គានីស្ថានធ្លាយទៅដល់អត្តម័ននៃដែនអ៊ីរ៉ង់និងគ្របដណ្ដប់លើដែនចិនភាគច្រើនតែយើងក្រោយមកយើងបំបែកទៅបាទដល់អញ្ចឹងនៅក្នុងវណ្ណៈសក្តិភូមិវាកើតនៅក្រិចបុរាណវាកើតនៅរ៉ូម៉ាំងបុរាណវាកើតនៅយូរ៉ុបបុរាណវាកើតនៅវាកើតនៅវាកើតនៅឥណ្ឌាបុរាណវាកើតនៅចិនបុរាណវាកើតមកវណ្ណៈសក្តិភូមិហ្នឹងបើតាមខ្ញុំពិនិត្យមើលអាវណ្ណៈសក្តិភូមិហ្នឹងស្តៀងគ្នាស្តៀងគ្នាអត់ខុសគ្នាទេបងប្អូនអត់ខុសគ្នាទេដល់មកភាគខាងចុងនៃគ្រិស្តសករាជ1800អាវណ្ណៈសក្តិភូមិបុព្វកាលហ្នឹងត្រូវបានមនុស្សដូចកាលម៉ាក់អង្គលឯហ្នឹងណាវាជាប់ក្លិនជាប់ក្អែលជាប់សតិអារម្មណ៍ពីវណ្ណៈសក្តិភូមិហ្នឹងមកតែពួកអង្គលពួកម៉ាក់
កាលកាលមកទៀតមានពួក Lenin ពួក Mao អីហ្នឹង Stalin អីហ្នឹងច្រើនគិតថាខ្លួនហ្នឹង being scientific progressive តាមការពិតអាលទ្ធិរបស់កាលម៉ាក់របស់ Lenin របស់ Angel ហ្នឹងគឺជាក្អែលនៃលទ្ធិសក្តិភូមិទេតែដល់ពេលគេមកបង្កើតបដិវត្តសម័យសតវត្សទី19 20 21ហ្នឹងគេអួតអាងថាជាវណ្ណកម្មនៃលទ្ធិសង្គមនយោបាយសេដ្ឋកិច្ចថ្មីអត់ថ្មីទេអាហ្នឹងអាចបោះសក្តិភូមិតាអូខេនិយាយស្រួលស្ដាប់ហើយក្រូតក្រៀតប៉ុន្តែងាយស្ដាប់កុំនេះគឺជាអាចស្ដាច់ដំបូងវាកើតស្ដាច់ដល់វាកើតស្ដាច់មកដល់សម័យថ្មីវាកើតកុំនេះអាកុំនេះហើយនឹងស្ដាច់ហ្នឹងណានៅក្នុងកាលបដិវត្តរបស់វាអាកុំនេះវាថាវាប្រចាំងស្ដាច់វារំលំស្ដាច់ប៉ុន្តែអានឹងអាចតែមួយទេជុះចេញពីហ៊ុនគូតមកតែមួយទេគឺវណ្ណៈសក្តិភូមិហេតុដូច្នេះហើយបានជាស្ដាច់ហើយនឹងកុំនេះនឹងរស់នៅមួយគ្នាបានដូចកម្ពុជាសប្ងៃសេនុគាត់ត្រឡប់ទៅវិញពីឆ្នាំ91ហ្នឹងគាត់ទៅវិញចឹងគាត់រៀបកម្ពុជាណាចាក់ទី2ហើយគាត់យកសម្ដេចហ៊ុនសែនជាកូនធរសម្ដេចហ៊ុនសែនคล้ายទៅជាអ្នកស្នេហាជាតិដ៏ដងឧត្តមដោយសារអីពីព្រោះគំនិតនៃពួកសក្តិភូមិរាជានិយមហើយនឹងគំនិតនៃកុម្មុយនីសវាដូចគ្នាហើយដូចត្រង់ណាដូចត្រង់ថាសម្បូរអាជ្ញាដូចត្រង់កចំណុចមួយគឺសម្បូរអាជ្ញាពលគឺបកកុម្មុយនីសក៏គេកាន់អំណាចរាជានិយមក៏អំណាចហើយអ្វីអ្វីទាំងអស់វាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ប្រជាឬកណ្ដាប់ដៃរបស់អង្គការបកវាដូចតែគ្នាទេណាហើយឋានានុក្រមនៃរចនាសម្ព័ន្ធគ្រប់គ្រងរបស់សក្តិភូមិរាជានិយមហើយនឹងកុម្មុយនីសគឺដូចគ្នាអញពេញចិត្តអញឲ្យបនសាក់ឯងអញពេញចិត្តអញឲ្យហើយឡើងធំអញមិនពេញចិត្តអញដកឯងទាំងឫសហើយបើសិនជាអញដកឯងចេញហ៎មកខ្សែឯងអាលុំទាំងអស់ណាអាលុំទាំងអស់អាលុំយ៉ាងម៉េចនៅក្នុងសម័យរាជានិយមសម្ដេចចៅពញាម្នាក់ឧទាហរណ៍ថាសម្ដេចចៅពញាកោសាធិបតីសេរីមង្គលព្រះឃ្លាំងនៃប្រជាណាចក្រកម្ពុជាពេលដែលព្រះឃ្លាំងកោសាធិបតីនឹងគាត់នៅមានអំណាចអាកូនចៅគាត់គឺវាមានអំណាចទាំងអស់បើសម័យថ្ងៃណាពរាជាចាត់ទុកថាអង្គញាចៅសម្ដេចចៅពញាកោសាធិបតីមន្ត្រីព្រះឃ្លាំងនៃប្រជាណាចក្រកម្ពុជានឹងក្បត់ហើយគេចាប់ព្រះឃ្លាំងនឹងទៅកាត់កចោលមកពូជ7សន្តានគេកាត់កចោលហើយនឹងគេដេញចេញពីតំណែងឲ្យទៅជាអ្នកងារពលគឺទៅជាកញ្ញុំគេខ្មែរហៅខ្ញុំទេសកអានឹងសម័យសក្តិភូមិគេធ្វើអញ្ចឹងនាយករដ្ឋមន្ត្រីមួយលោកសម្ដេចចៅពញាតលហៈសុកសគុណមានន័យសម្ដេចសុកសម្ដេចចៅពញាតលហៈសុកបកូណាគប់ព្រះរាជហឫទ័យមកខ្សែសុកនឹងបានសុកទាំងអស់ប៉ុន្តែនៅពេលដែលព្រះរាជាមិនសពព្រះរាជហឫទ័យចៅពញាសម្ដេចចៅពញាតលហៈសុកคลายទៅជាអក្បត់សូនសូនទាំងអស់ប្រពន្ធកូន7សន្តានញាតិកាទាំងអស់ធ្លាក់បន់ទាំងអស់អានឹងសម័យស្ដាច់យល់ទេអញ្ចឹងនិយាយឲ្យស្រួលស្ដាប់មែនទែនគឺពឹងទៅលើខ្សែមួយឡើងមែនទែនបាត់ដល់ខ្សែអាក្បាលខាងលើអលុំទាំងអស់អូខេអូខេឥឡូវងាកមកកុម្មុយនីសវិញណា
កុម្មុយនីសដូចគ្នាណាសម័យប៉ុលពតណាបកអង្គការបកពេញចិត្តអៀងសេរីពេញចិត្តខេសំផនពេញចិត្តនួនជាអានោះក៏អំណាចវាខ្លាំងមិនពេញចិត្តទីវអលមួយខ្សែទីវអលកូនទីវអលបៅនឹងដោះម្ដាយក៏យកទៅស្លាប់ដែរអូខេពេលគេប្រកាសសោភឹមជាអនុគណៈប្រធានរដ្ឋ the vice chairman of the state presidium សោភឹមកាន់បោពៀអំណាចចេះស្ដាដល់ពេលបកប្រកាសថាសោភឹមអាក្បត់មួយខ្សែសោភឹមភូមិភាគបោពៀវាយចោលហើយទាំងអស់រួមទាំងហ៊ុនសែនកុំតរត់ទៅស្រុកយួនតន់កុំអីគេវាយចោលបាត់អញ្ចឹងកុំនេះដូចគ្នាកាលណាគេលើកតំណែងតំណែងកាលណាអាលុំខាងលើកម្មាភិបាលគ្រប់ជាន់ថ្នាក់នៅក្នុងខ្សែរបស់ក្បត់ហ្នឹងគេវាយចោលទាំងអស់មែនឬមែនអញ្ចឹងវាមានខុសគ្នាឯណាអាសក្តិភូមិរាជានិយមហើយណាបកកុម្មុយនីសដូចតែគ្នាតើបានជានៅក្នុងគ្រិស្តសករាជ1800អញ្ចឹងឯងគ្រិស្តសករាជ1800អញ្ចឹងឯងមានអ្នកប្រាជ្ញម្នាក់1800ជាងខ្ញុំមិនចាំឆ្នាំខ្ញុំថានៅក្នុងគ្រិស្តសករាជទី1800វាមានមនុស្សម្នាក់មនុស្សហ្នឹងខ្ញុំភ្លេចទៅគាត់មិនដឹងជាសញ្ជាតិបារាំងឬក៏សញ្ជាតិអង់គ្លេសទេគាត់ហ្នឹងឈ្មោះ Thomas Hobbes Hobbes Thomas Hobbes គាត់ឈ្មោះ Thomas Hobbes បានគាត់រស់នៅអង់គ្លេសក្រោយមកខ្ញុំក៏ស្គាល់គាត់ក្រោយមកគាត់មានឈ្មោះជាអ្នកប្រាជ្ញតាមពិតអា Thomas Hobbes ហ្នឹងណា Mr. Thomas Hobbes ហ្នឹងណាគាត់គ្មានអ្នកប្រាជ្ញអាចក្បីអីទេគាត់ជាមនុស្សដូចខ្ញុំអញ្ចឹងប៉ុន្តែនៅពេលដែលគាត់ទៅនៅស្រុកបារាំងអាបារាំងវាច្បាំងគ្នាគាត់ជាមនុស្សឱកាសនិយមគាត់រត់មកជ្រកនៅអង់គ្លេសបើពេលអង់គ្លេសវាច្បាំងគ្នាឱកាសនិយមគាត់រត់ទៅជ្រកបារាំងសង្គ្រាមបារាំងរត់ទៅជ្រកអង់គ្លេសសង្គ្រាមអង់គ្លេសរត់ចូលគាត់រត់ចុះរត់ឡើងដល់រត់ទៅវាហត់តូម៉ាហូបនឹងណាគាត់រត់គេចពីសង្គ្រាមទេគាត់ជាមនុស្សដែលឱកាសនិយមទេដល់គាត់រត់ចុះរត់ឡើងរត់ចុះឡើងគាត់ថាចោយអើយហើយចុះអញរត់ទៅណាបងងាកទៅបារាំងបារាំងច្បាំងរត់មកអង់គ្លេសហត់ទត់មករត់អីណាគាត់រត់ឡើងឡើងបានជាមីស៊ីលតូម៉ាហូបនឹងគាត់អង្គុយគិតខ្លួនឯងគាត់ថាសង្គមជាតិត្រូវរៀបយ៉ាងម៉េចប្រទេសមួយមួយមនុស្សមួយមួយសង្គមមួយមួយត្រូវរៀបយ៉ាងម៉េចបើអញគិតវិរុទ្ធអញ្ចឹងតាមពិតណាតូម៉ាហូបគឺជាជនកំសាកខ្លាចស្លាប់ជាជនដែលរកសំណុកស្រួលមែនអ្នកប្រាជ្ញទេដំបូងតែក្រោយមកគាត់ខ្លាចទៅជាអ្នកប្រាជ្ញដល់ពេលគាត់រត់ចុះឡើងរត់ចុះឡើងខ្ញុំកាលនៅកម្ពុជាស្រួលណាដកមើលផលិតស៊ីក៏បានស៊ីម្សៅជ្រាក៏បានដល់ពេលឲ្យកាត់សង្គ្រាមខ្ញុំរត់មកសៀមដល់រត់មកសៀមទៅដកដំឡូងឲ្យគេអីចឹងទៅមិនស្រួលទេខ្ញុំក៏វេបាទរត់មកដល់អាមេរិកដល់ពេលអាមេរិកនឹងរៀងដូចបងតាក់ច្រើនពេកខ្ញុំរត់ទៅលិតគូតហ៊ុនសែនបន្តិចទៅណាចេយោដាច់ចេយោដាច់ហ៊ុនសែនចេយោដាច់ជោហ៊ុនសែនមានហ៊ុនសែនមានអភិវឌ្ឍអីចឹងទៅស្រែកចឹងទៅដល់ពេលហ៊ុនសែនរៀងចិត្តដួលចឹងខ្ញុំរត់មកលិតគូតសំរងស៊ីបន្តិចទៅចេយោដាច់ប្រធានលោកប្រធានមានលោកប្រធានសំរងស៊ីគឺជាកុលបុត្រកុលដល់ចំណានរបស់ខ្មែរនាំលិតទៀតតែគេរត់រហូតដល់ពេលរត់យូរយូរអត់មានកន្លែងរត់តូម៉ាហូបហ្នឹងណាតូម៉ាហូបហ្នឹងក៏រត់ចុះរត់ឡើងអត់មានកន្លែងរត់អត់មានកន្លែងរត់ក៏អង្គុយគិតខ្លួនឯងថាចយអើយអញទៅណាអញ្ចឹងណារត់ចុះរត់ឡើងអញទៅណាណា
អញ្ចឹងបានគាត់បង្កើតនៅទ្រឹស្ដីមួយឡើងគាត់ថាស្រុកទេសមួយមួយតលតែមានកុងត្រាសង្គម There should be a contract between the rule and the ruler Actually Thomas Hobbes was opportunist in my sense ប៉ុន្តែដល់ពេលក៏រត់ច្រើនពេកទៅគាត់បង្កើតទ្រឹស្ដីមួយគេថាថា between the rule and the rule between the ruler and the rule រវាងអ្នកដែលគ្រប់គ្រងកាន់កាប់អំណាចហើយនិងអ្នកដែលត្រូវគេត្រួតត្រាគួរណាស់តែមានកុងត្រាសង្គមដែលគេហៅថា social contract បានជាទុំមកហប់នឹងខំប្រឹងតែសេអេសេចក្តីសុខនៅក្នុងសង្គមហ្នឹងតើតាសេចក្តីសុខនៅក្នុងសង្គមហ្នឹងតើតាតើតាមានកុងត្រាអីចឹងឈប់ឈោះគ្នាទៅអ្នកដែលចង់កាន់អំណាចតើប្រមព្រៀងជាមួយអ្នកដែលត្រូវគេត្រួតត្រាអីចឹងបង្កើតបានទៅជាទ្រឹស្ដីមួយហៅថា social contract បង្កើតបានអាទ្រឹស្ដីនឹងមកមនុស្សដតីដែលរត់ដោយគាត់ហ្នឹងណាសិតតាពួកឱកាសនិយមសិតតាពួកខ្លាចងប់រត់ចុះរត់ឡើងទៅឃើញតូម៉ាស់ហប់នឹងបង្កើតគំនិតហ្នឹងក៏ប្រមព្រៀងគ្រប់គ្រងថាថ្ងៃក្រោយទៅគួរណាស់តែមានកុងត្រាហើយអានងហើយដែលខ្ញុំកំពុងតែ approach on Cambodia issue ពីពោសខ្មែរគណៈបកប្រឆាំងណាគណៈបកកណ្ដាលអំណាចវាមិនអង្គុយវាយគ្នាអញ្ចឹងទេគួរណាស់ទៅឈប់ទៅណាអញ្ចឹងខ្ញុំរមេរោគថាម៉េចបានជាអគណៈបកប្រឆាំងហើយណាគណៈបកកណ្ដាលអំណាចយើងចេះតោះគ្នាមេរោគមាន2ទេអាមួយឆ្កឹះអាមួយលោតអាមួយឆ្កឹះអាមួយលោតអាមួយឈប់លោតអាមួយឆ្កឹះហើយខ្ញុំរកឃើញប្រភពរបស់វារស់ស៊ីមួយគ្នាអញ្ចឹងបានខ្ញុំចង់ឲ្យប្រជាជនខ្មែរហ្នឹងបញ្ចេញមតិមួយថាអញឈឺក្បាលណាស់អាពីអ្នកឯងល្មមឈប់ហើយ I'm getting sick and tired of you guys It's not my issue It's not my problem I want you to shut the F up and settle the Cambodian matter អានឹងហើយដែលប្រជុំតុកមូលខ្ញុំនិយាយខ្ញុំថាគណៈបកប្រឆាំងបំបត្តិមាត់ឈប់និយាយអាក្បត់ជាតិហ្នឹងទៅ